នៅខាងក្រោយនៅខាងក្រោយនៅពេលតែរបបខាងមុខគឺពិសេសនៅខាងកើតកណាទីទៀតយ៉ាងម៉េចដែលគាត់ធ្វើតួយ៉ាងម៉េចក្នុងមួយមុខកណាណាអង្គគណៈកម្មការយើងអង្គណាគឺ30អង្គកណាជួយផលិតលើនៅខាងកើតណាគឺមិនអើគាត់ក្នុងប្រសាទយើងមានពីរយទីប្រហែលជា300ទៅ500ទៀតកណាណាអង្គអង្គយើងប្រហែលជា500អង្គបាទចឹងទេសូមគណៈកម្មការយើងមកជួយជួយលើកចំបាទឥឡូវគណៈកម្មការយើងអរគុណខាងកើតអើមិនចឹងវិញណាឲ្យដំណើរនេះរួនគូគុកអរស័តគូក្រើនអសំអស្រើនបាទបាទពីសម្ពួតមិនឲ្យកិច្ចការយើងបានរមូលមកឲ្យឡើងមកអាចឲ្យបានដែរបាទអរពីកណ្ដាលរបស់អាចារ្យថាដល់ពីគឺទីកណ្ដាលមិនមកញ៉ាំទីកាន់ហ្គោបអីបាមកឯងក្រៃក្រាកែសំឡោទៅចាបាទគូសិតណាគូសិតសិតគុណណាគួរទៅទីណាគួរទៅទីផងណាអោយក្រានចាកណាគួរសម្រួលជួយលើគ្នាណាគណៈកម្មការយើងទាំងអស់អស់កណាសូមសុភីណាជាពិសេសក្រុមគូកញ្ញាហោណាក្រុមគូកញ្ញាហោមកបាទជួយសម្រួលជាពិសេសជួយណាជួយណាជាថាគូកាអរគុណប្រសងប្រហែលជា500អង្គនេះបាទសូមប្រទីនណាសូមប្រទីនថាប្រកាសមកជាគណៈកម្មការហើយសហការជាមួយអស់លោកអាចារ្យធំស្មាគូយ៉ាងម៉េចអង្គកិច្ចបំពេញគុណប្រសងនេះត្រូវត្រូវអង្គរលូនណាប្រកបដោយគុណប្រសងអរគុណណាអរគុណណាមកបំពេញគុណបំពេញប្រសងទាំងទីសូមគូសេចក្តីជ្រះថ្លាអបអរកការអត់មុខតាមនេះសូមជួយណាអរគុណទៅលោកអង្គគណៈកម្មការដែលយើងគាំទ្រផ្ដល់ការតាមនេះសូមវាការជួយសម្រួលហើយខ្ញុំសូមជួយគេដែរណាអរគុណបុគ្គលសាស្ត្រតាមរបបណាណាបបហើយព្រះអង្គតាមខាង
និមន្តទៅការរួមគាត់ណាទៅការឧបត្ថម្ភកសាលានៅទីខាងជើងណាហើយពិនិត្យមើលណាសូមអរតោទី3កណ្ដាលព្រះពុទ្ធបរិស័ទមានតែជាជួរខាងជិត1000អ្នកទេណាណាប្រសងយើងជិត500អង្គហើយបានកណ្ដាលនេះណាជិត500អង្គហើយហើយជួរមើលណាអស់ស្គៀងសំអីណាហើយព្រះអង្គខ្លះអត់ការអីយ៉ាងម៉េចគឺសម្បូរទៅលោកមេត្តាគ្រប់គ្រប់អង្គណាដល់ទៅបានថាគ្រប់បានសម្រាប់ព្រះអង្គចាស់នឹងដល់ប្រជើណាជាចាស់គួរណាតរសម្បោណាទៅទីសំពុទ្ធសាស្ត្រនៅទីខាងគោលអត់ពុទ្ធបាច់ណាជាបានជំនុំណាជាបានគោលនេះអានរាប់នៅបងនៅព្រះអង្គតែមានការសម្ពួរឲ្យយកនិមន្តមកខាងមុខណាណាព្រះអង្គតែខាងការយើងណាហើយព្រះអង្គតែអត់ការឲ្យសម្ពួរខាងក្រោយណាសម្ពួរមកខាងក្រោយលោកមកវិញសក្តានុពលពុទ្ធរបស់ព្រះលោកមុនមកតាមខែលោកមកគាត់ថាលោករេតមកនៅក្នុងមកសាងព្រះវិហារចូលលើលោកបបានផងណាឥឡូវមកពុទ្ធពុទ្ធសរណាទឹកផ្នែកពុទ្ធយុគណាមិនចង់ឲ្យខ្វាយខ្វែងណាថ្ងៃនេះជាស្ថានបានសាធិណាព្រោះការប្រសងណាជិត500អង្គណាប្រកបព្រះវិហារណាណាណាហើយជួយពិនិត្យមើលណាផងតែមានការគុំពលុទ្ធជំនួសមកគុណណាផងអត់ការគុំពលុទ្ធមកតាមក្រោយណាអូហែរហូតដល់ព្រះពុទ្ធសាសនាអស់ទៅទីទៀតហើយតាមបងទទួលសាសនាខ្លាំងណាខាងខាងតែគោចាកៅមកពីរសៀលគឺយើងចាត់ចែងថាព្រះពុទ្ធសាសនាខ្លាំងតែទីរងអង្គដើម្បីណាណា200ព្រះអង្គថ្ងៃគឺ200ព្រះអង្គណាដែលបើកទេសនាកម្មនៅក្នុងពេលមក6រសៀលនេះណាអរគុណលោកព្រះចៅឡើយតាមខ្ញុំមើលណាតាមខ្ញុំយើងមានសូមទីរបោកតាមអង្គការអង្គរបស់ខាងក្រៅណាណាស្រាប់ថាបច្ចុប្បន្នចាស់ពេលណារូបបងឯងអូសតិចគួយបងឲ្យលើខ្លាំងពេកទៅកោមួយសលេងគាត់ជុំណាហើយពុទ្ធរស័កគឺចាំតែណានិយមតាមជាថាអង្គការថារបបតហូនតអស់ចាំឡើងមកថាបច្ចុប្បន្នត្រឹមអស់ណាបច្ចុប្បន្នត្រឹមអស់ណាបាទប្រៃណាអស់បាទប្រសងឲ្យអស់ត្រឹមណាគឺនេះថាជាថាប៉ុណ្ណឹងឥឡូវបានជុំហើយនិយាយព្រោះណាបានជុំកម្មវិធីហើយថាថាបកឲ្យណាព្រះគ្រូរូបគុណឯកសហការីរូបគុណស្រុកអស់ម្ល៉េះមកបានទៅព្រោះចាទៅអង្គុយមានស្មោតមានប្រកាសណាអញ្ចឹងមកទៅតែណាហើយគឺមិនសូមទៅជុំតាមណាព្រោះស្អីណាអង្គការហើយអង្គកម្មការជួយចាត់ចែងណាបើមកអង្គុយទៅណាមកអង្គុយទៅណាអង្គុយទៅណាអត់ប្រកួតណាវិញគឺកន្លែងទទួលព័ត៌មានក្រុមណាដូចគឺណាខាងជើងណាណាខាងជើងប្រាជ្ញាឲ្យគេរកអង្គគេមកឲ្យចាជួយបាទគេថាព្រះមុខគុំស្រុកខាងកោះបាទបាទហើយនេះបានបងបានជិះទៀតដែរហើយបាទនៅតែជាពីរកអង្គទៀតបាទអញ្ចឹងសូមព្រះចាយជួយបាទ
អរគុណស្រុកកណ្ដាលមកយ៉ាងវិញមកថ្ងៃដែលអរគុណស្រុកតានិគមណាទីជាការជួយសង្គមការអង្គការរបស់បានជួយណាជួយពីដាក់ផ្សាយរបស់អូនមិនខ្មៅណាក្រោយទីគឺសរ200អង្គទីទេណាទីបោះឲ្យស្ដាប់ទៅ200អង្គ200ដល់200ទៀតណាណាលើកក្រោយទៅតែ200ទៀតទេណាអត់ដាក់ក្រោមដល់នេះថាទុកស្ទីលើព្រះអង្គគុំស្រុកកោះឯងដែលបានចាត់ចែងផ្នែកប្រមូលថាគុំចាំមកជុំទៅស្រុកកោះឯងគាត់ទៅមកគុំមកដាក់ដំណាក់ហើយថាស្រីគុំដាក់ទៅគុំខ្លួនឯងអាមាសម្រាប់ទៅគុំគុំស្រុកកោះឯងថាស្រុកនេះគុំស្រុកតាកោះនឹងគុំតាគុំបាទសូមអរគុណណាដែលព្រះបាទមកគ្រូព្រៃថាក្នុងជីវិតរបស់សម្តេចអង្គការនេះបាទតែនៅផ្នែកទីរដ្ឋបាលទៀតតាមតាមមកអាចអង្គការហើយព្រះគ្រូរបស់នេះថាព្រះបាទសូមអរគុណដែលព្រះបាទមកដល់ទៅបានគ្រប់ហើយគ្រូសម្តេចអង្គការណាអូខេណាបាទគណៈកម្មការខាងការជឿនគណៈកម្មការគ្រូចារ្យគ្រូចារ្យគណៈកម្មការរាជក្រោយពីស្គងហើយសូមជូនព្រះអង្គទៅកាន់រូបាត្រកណានៅទិសខាងជើងណាសូមឲ្យមាន1មើលនៅបានស្ដីទេបាទតាមស្ដាប់ហើយចាំតាមហើយខ្ញុំមានមកមកដល់ហើយហើយខ្ញុំមកដល់ហើយចាំតាមហើយកុំដាក់ខ្ញុំកត់ខ្ញុំលើកទៅខ្ញុំចាំតាមហើយខ្ញុំមកដល់ហើយចាំតាមហើយកុំដាក់ខ្ញុំកត់លោកព្រះអង្គមានសង្ឃនិកាថាតាម108ហើយគាត់ថាមិនមិន108ទេត្រៀម110ឬ120នឹងខ្ញុំឥឡូវដល់200មិនមែន200ទេមិនមែន200ទេអស់ដល់លោក200ជើង500ត្រៀមម៉ែចដាក់ដាក់50000មក500អង្គប្រហែលនេះអង្គ100មកអង្គ100ហាព្រះអង្គហូគ្រូប្រកាសញាតិញោមកុំឲ្យគាត់មកផ្លូវខាងលិចតែគាត់ចេញហ្នឹងឲ្យទៅខាងកើវិញទៅខាងលិចស្ទះលោកហ្នឹងលោកស្ទះទេស្ទះលោកជឿអស់ហើយដល់ទៅដល់ណាលោកចង់ក្រុមផ្សំកណ្ដាលគឺកណ្ដាលទៅណាអឺលោកហើយមានសោកអាចជាបរិយអង្គទៀតណាបាទគាត់លើព្រះអនុគមស្រុកតាមចប់ថាតែគឺគាត់ជារិទ្ធិផ្សាយហើយបាទតបអាក្រក់មែនចាបាទបើលោកដែរព្រះអង្គមើលនោះមិនចេះខ្លាចទេអាតបមួយដូរប៉ាបកំលុកអីចៅឈឺពេកអ៊ំឲ្យហៅតាក់តបតបមិនមកស្ទេបលោកមកបានទៅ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 ទ
ចាយយ៉ាងបានម៉ានេះបាច់ជួបបាយនឹង10,000 លោកគុំបាន1លោកគុំបាន1បានគេហៅលោកបានហួរវត្តថ្មីដែរខ្ញុំមិនត្រឹមវត្តថ្មីចប់ខ្ញុំនៅលោកប្រសាទទីអាក់ទៀតចឹងឧបនិស្ស័យកំថ្មីនៅបែបបែបដែរចប់ចំរកថ្មីទៅណាមួយគុំគុំថាវត្តថ្មីលេងសំកាត់គាត់ไปมองเพียงไปมองพร้อมกันที่เป็นการเรียนรู้ทุกโอกาสทั้งสองทางที่เป็นการต่อต้านการเรียนรู้ที่เพียงที่การรู้เดิมมาถ้าหนังใจจะพบกันในที่ในอย่างนั้นถ้าประเด็นประกอบกันทุกคนให้กับคนในคนในตามใครเฮ้ยตามแท้คนนักวิ่งมาต่อป้าเอ้ยป้าការរៀនរបស់សុភីគាត់នេះចង់ប្រមូលគាត់ថ្ងៃស្អែក
ក្រាគុណនៅទីនេះណាឲ្យជួយកិច្ចការនេះជាមួយក្រាលីឲ្យព្រះអង្គតែជាប្រពន្ធសំអង្គសាវកក្រាមកមួយរសៀលគឺយើងជួបជុំមកព្រះអង្គទាំងអស់នៅលើកាសតែយើងបានមកណាមេលីអើអង្គលីមានទឹកនេះញ៉ាំទឹកម្ដងអើទឹកទឹកទឹកបាអើអ yeah. ើ